ក្រួយ2រុស្ស៊ីបាញ់មីស៊ីលបឺលឿនចិញ្ចឹមសំឡេងធ្លាក់ប្រមាណជា20គ្រាប់បាញ់ទីក្រុងថមថមរបស់ប្រទេសនេះប្រព័ន្ធមីស៊ីលរបស់អ៊ុយក្រែនពុំអាចចាប់បាននោះទេតែឥឡូវនេះសេចក្តីរាយការណ៍របស់សារព័ត៌មាន Interfax នេះប្រទេសអ៊ុយក្រែនអះអាងថាប្រព័ន្ធមីស៊ីល Patriot របស់សហរដ្ឋអាមេរិកបានដល់ដៃអ៊ុយក្រែនភ្លាមនៅពេលនេះអំឡុងរយៈពេល3ថ្ងៃចុងក្រោយនេះ រុស្ស៊ីបាញ់មីស៊ីលប្រមាណជា700គ្រាប់ចូលទៅទឹកដីអ៊ុយក្រែនដែររុស្ស៊ីអះអាងថាវាជាការបាញ់សងសឹកដោយសារតែអំពើភេរកម្មការចេងពីប្រទីអ៊ុយក្រែនវាប្រហារទៅលើទីតាំងជាច្រើននៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីហើយការសងសឹកនេះរុស្ស៊ីចាំបាច់ត្រូវឆ្លើយតបដោយប្រតិភិដ្ឋនេះការបាញ់មីស៊ីលយ៉ាងតិច700គ្រាប់នេះក្នុងនោះ មីស៊ីលដប៊លលៀនជាសំលេងត្រូវបានអ៊ុយក្រែនអះអាងថាប្រមាណជា20គ្រាប់បាញ់ធ្លាក់ទៅលើទីក្រុងថុំថុំនៃប្រទេសអ៊ុយក្រែនរបតងរដ្ឋនិនីគូផងដែរហើយប្រព័ន្ធមីស៊ីលរបស់អ៊ុយក្រែននិងប្រព័ន្ធមីស៊ីលរបស់សហរដ្ឋអាមេរិកណាំ زام ទុំបានចាប់មីស៊ីលខិនសាណីបាននោះទេសុបបីតែមួយគ្រាប់ មីស៊ីល Kinzha រុស្ស៊ីនេះវាលឿនជាងសម្ដែងដល់ទៅ5ដងឯណោះជាលើកទី2ដែលរុស្ស៊ីបាញ់មីស៊ីល Kinzha ច ው ទៅទឹកដីអ៊ុយក្រែនហើយក្នុងត្រង់ទីធំដល់ទៅ20គ្រាប់ឯណោះលើកដំបូងរុស្ស៊ីបាញ់តែពីគ្រាប់ប៉ុណ្ណោះជីកាសាឡាបហើយបាញ់ทะល្យទៅក្នុងទីក្រុងលូវីភាគខាងលិចនៃប្រទេសអ៊ុយក្រែនមីស៊ីលរបស់រុស្ស៊ី Kinzha នេះត្រូវបានក្រសួងការបរទេសអ៊ុយក្រែនអាងថាវាបាញ់ចេង ពីប្រព័ន្ធ missile in skader របស់រុស្ស៊ីគឺបាញ់ចេញពីទឹកដីរុស្ស៊ីតែម្ដងហើយ missile នេះវាប្រភិត missile ballistic ទៀតផងមានរត់បានដល់ទៅជាង1000គីឡូម៉ែត្រឯណោះភ្លាមភ្លាមក្រៃពីអ៊ុយក្រែនប្រកាសថាមីស៊ីលល្បឿនលឿនជាងសម្លេងរបស់រុស្ស៊ីចាប់ផ្ដើមបាញ់ចូលទៅទឹកដីអ៊ុយក្រែនជាលក្ខណៈទំត្រីធំហើយនេះឥឡូវនេះសាររដ្ឋអាមេរិកសម្រេចបញ្ជូនប្រព័ន្ធមីស៊ីល Patriot ជាប្រភេទមីស៊ីលពហុមុខងារវាអាចបាញ់កំទេចគ្រាប់មីស៊ីលរបស់រុស្ស៊ីទូម្បីជា Kinzha ក៏អាចបាញ់ទម្លាក់បានដែរហើយវាបាញ់ទម្លាក់ យន្តហោះចម្បាំងទៀតផងតាមដំណឹងមកថាអាមេរិកបញ្ជូន Patriot ចេញពីទឹកដីប៉ូឡូញដល់ទៅទឹកដីអ៊ុយក្រែនហើយហើយ Patriot នេះគឺអាមេរិកបានបញ្ជូនមួយគ្រឿងក្នុងចំណោម២គ្រឿងដែលអាមេរិកសន្យាបញ្ជូនទៅឲ្យអ៊ុយក្រែនអ្នកនាំពាក្យសម្រាប់ការពារដែនអាកាសនៃប្រទេសអ៊ុយក្រែននិយាយអ៊ីណានបានឲ្យសាបរមាន the fact អ៊ុយក្រែនដឹងថានៅពេលដែលប៉ាត្រីយូតមកដល់ទឹកដីអ៊ុយក្រែនភ្លីមនោះគឺយើងចាប់ដំឡើងវាភ្លាមហើយដឹងថាតើមីស៊ីលប៉ាត្រីយូតរបស់អាមេរិកនេះវាមានអនុភាពប៉ុណ្ណាវានឹងអាចដឹងប្រសិនបើខ ின் សាបាញ់ចូលទឹកដីអ៊ុយក្រែនជាថ្មីម្ដងទៀតនោះអ្នកនាំពាក្យផ្នែកតបអាការរបស់អ៊ុយក្រែនរូបនេះបញ្ជាក់ទៀតថាអាមេរិកបន្តបំផត់សម្រាប់បញ្ជូនមីស៊ីលប៉ាត្រីយូតនេះមកអោយ អ៊ុយក្រែនដែលមើលទៅតាមសម្ដីរបស់ប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky ដែលបានទទូចហើយទទូចជាថាបើគ្មានប៉ាត្រីយូតិគឺមិនអាចចាប់មីស៊ីលរុស្ស៊ីបានជ្រើនោះទេជាពិសេសគឺមីស៊ីលប្រភេទ Khinzhal ដែលជាមីស៊ីលល្បឿនលឿនជាងសម្លេងលោក Zelensky បានថ្លែងថាប្រព័ន្ធមីស៊ីល របស់អាមេរិកណាំซាំវាអាចមានសវត្តភាពបាញ់ទម្លាក់មីស៊ីលីផងដែរព្រោះតែវាអាចប្រើទៅលើក្បាក់គ្របរបស់វាតែប៉ុណ្ណោះម្ដងពេលនេះណាំซាំត្រូវបានអ៊ុយក្រែនថាមានប្រមាណជាង4គ្រឿងនៅលើទឹកដីអ៊ុយក្រែនវាបាន ប្រប្រះក្នុងការការពីទីក្រុងធំៗរបស់អ៊ុយក្រែនហើយមីស៊ីលដែលរុស្ស៊ីបាញ់ប្រមាណជាជិត100គ្រាប់នោះគឺណាំซាំបានបាញ់តម្លាក់ប្រមាណជា40គ្រាប់រុស្ស៊ីបាញ់មីស៊ីលស្រោចចូលទៅទឹកដីអ៊ុយក្រែនគឺរយៈពេល3ថ្ងៃជាប់គ្នាពីថ្ងៃទី8ទី9និងទី10មីនាហើយដែលរុស្ស៊ីបាញ់យ៉ាងស្អីនេះគឺទីក្រុងមូស្គូអាចថាឆ្លោយតតចំពោះអំពើភេរកម្មរបស់ អ៊ុយក្រែននៅពេលដែលដំណឹងថាមីស៊ីល Kinzha បាញ់ចូលទៅទឹកដីអ៊ុយក្រែនទៅរួមនឹងមីស៊ីលធម្មតារហូតដល់ទៅជិតមួយរយគ្រាប់រយៈភីបៃថ្ងៃនេះមានយន្តហោះចម្បាំងរបស់រុស្ស៊ីមួយគ្រឿង Su-27 ត្រូវបានបាញ់ឆេះនៅលើមូលដ្ឋានរបស់វាដែលក្រសួងការបរទេសអ៊ុយក្រែនបានតតួល្គោលថ្ជាចាស្នាក់ដៃរបស់ខ្លួនលើទីប៉ុន្តែអ៊ុយក្រែនចោទថាវាជាអំពើភេរកម្មផ្ទៃក្នុងរបស់រុស្ស៊ីតែប៉ុណ្ណោះរុស្ស៊ីដាក់ការសង្ស័យ ភ្លាមថាការបាញ់ឆេះយន្តហោះ Su-27 របស់រុស្ស៊ីមួយគ្រឿងទៀតនៅក្នុងទឹកដីមួយនេះប្រទេសរុស្ស៊ីវាគ្មានអ្វីក្រៅពីអំពើប្រល័យកម្មរបស់អ៊ុយក្រែននោះទេ។ការបាញ់ឆេះយន្តហោះចម្បាំង Su-27 របស់រុស្ស៊ីនោះគឺកើតឡើងនៅថ្ងៃទី10មីនាប៉ុន្តែរុស្ស៊ីមកដល់ពេលនេះនៅតែមិនទាន់អះអាងថាខ្លួនត្រូវប្រតិកម្មនឹងអំពើរបស់អ៊ុយក្រែនយ៉ាងណានោះទេ។អ្នកនាំពាក្យក្រសួងការ ពីដានាកាសនេះប្រតិអ៊ុយក្រែនយូរីនអ៊ីណាតបានបញ្ជាក់នៅក្នុងការធ្វើបទសម្ភារៈមួយជាមួយនឹងបណ្ដាញផ្សាយព័ត៌មានជាតិនេះប្រតិអ៊ុយក្រែនកាលពីថ្ងៃសកទី10មីនាដោយបានបញ្ជាក់ថាអ៊ុយក្រែននៅពេលនេះចង់បានប្រព័ន្ធ MIS របស់សហរដ្ឋអាមេរិកប្រភេទ patriot នេះគឺច្រើនគ្រោះដែលវាអាចដាក់ពង្រាយនៅទីក្រុងធំធំរបស់អ៊ុយក្រែនទាំងអស់រອບទាំងទីក្រុងនៅភ ieck ខាងលិចប្រទេសគឺទីក្រុងល្វីផងដែរព្រោះ missile khinzha របស់រុស្ស៊ីក៏បានបាញ់ធ្លាក់ចូលទៅទីក្រុងនេះផងដែរទូវានៅឆ្ងាយជាងគេពីដីរុស្ស៊ីក៏ដោយនោះអ្នកនាំពាក្យរុស្ស៊ីបានបញ្ជាក់ថាប្រជាជនជាច្រើនណាស់គេបានមើលឃើញការធ្លាក់របស់គ្រាប់ missile khinzha របស់រុស្ស៊ីចូលទៅទឹកដី របស់ពួកគីដោយពួកគេមើលឃើញថាពេលខ្លះមានការគិតថាគីនសានេះត្រូវបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដារការបស់អ៊ុយក្រែនទៀតផងប៉ុន្តែវាដូចជាកាយចេញនឹងការផនច្រឡំតែប៉ុណ្ណោះអ៊ុយក្រែនក៏តាមរយៈអ្នកនាំពាក្យការពារដារការបស់នេះអះអាងថាប្រព័ន្ធការពារដារការបស់អ៊ុយក្រែនភ្លាមភ្លាម នៅពេលដែលដំឡើងថា Khinzha ជាប្រភេទមីស៊ីលលឿនជាសម្ងៃរបស់រុស្ស៊ីបាញ់โจតទឹកដីរបស់អ៊ុយក្រែននោះគឺអ៊ុយក្រែនដោះដូរគ្រប់បាញ់មីស៊ីលសម្រាប់ប្រព័ន្ធមីស៊ីលណាំសាំភ្លាមដូច្នេះហើយបានជាលោកបញ្ជាក់ថាយ៉ាងហោចណាស់ក៏គេរកឃើញថា Khinzha របស់រុស្ស៊ីត្រូវបានបាញ់ទម្លាក់ដោយណាំសាំរបស់ អ៊ុយក្រែនផងដែរជាមួយនឹងក្របទំនើបរបស់ណាំសាប់តាមក្រសួងការពាជិយអ៊ុយក្រែននិងណែនាំពាក្យរុកនេះມັນបានបញ្ចាក់ថាតៅគីនសាត្រូវបានបាញ់ទម្លាក់ប្រមាណក្របឌូទីគឺມັນបានបញ្ចាក់តើតែសោះចំពោះសារព័ត៌មាន Financial Times បាននឹងថាមីស៊ីលប៉ាត្រីយោតរបស់សហរដ្ឋអាមេរិកដែលទៅបាល់ទឹកដីអ៊ុយក្រែននៅពេលនេះគឺវាមានតែ1គ្រឿងប៉ុណ្ណោះក្នុងចំណោម2គ្រឿងដែលអាមេរិកសន្យាបញ្ជូនទៅឲ្យអ៊ុយក្រែនបន្ថែមលុះនេះអាឡាបា ដែលសញ្ញាបច្ចុប្បន្នប៉ាទីយូតផោកដៃជំនុំពីគ្រឿងក៏មិនទាន់ធ្លាក់ក្នុងដៃអ៊ុយក្រែនឡើយនោះទេ លក្ខណៈដៃប៉ូឡូនក៏មិនទាន់បញ្ជូនទៅឲ្យផងដែរឥឡូវនេះបើតាមដំណឹងមកថាអ៊ុយក្រែនដំឡើងប្រព័ន្ធមីស៊ីលប៉ាត្រីយូតរបស់សហរដ្ឋអាមេរិកទៅហើយប៉ាត្រីយូតជាប្រភេទមីស៊ីលបាញ់តម្លាក់យន្តហោះផងបាញ់តម្លាក់គ្រប់មីស៊ីលផងមិនថាឡើយអ៊ុយក្រែនទេដែលត្រូវការចាំបាច់អាវុធប្រភេទនេះប្រទេសជាច្រើននៅលើពិភពលោកដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកសព្វតែមានប្រព័ន្ធប៉ាត្រីយូត នៅក្នុងដៃអស់តើហើយជីពិសេសកូរ៉េខាងត្បូងជប៉ុននិងដាច់កោះតៃវ៉ាន់ប្រទេសទាំងនោះមានមីស៊ីលប៉ាត្រីយូតក្នុងដៃមិនតិចជាង100គ្រឿងនោះទីក្នុងប្រទេសនីមួយៗនេះជាមួយក្រេឌីរដ្ឋមន្ត្រីក្រសួងកាភិជាតិនីតិពូឡូម៉ារុសប្លាសកាស់បាននិយាយថាប្រព័ន្ធមីស៊ីលការពារដំណការរបស់អាមេរិក កិត្តចិត្តត្រូវបញ្ជូនចូលទៅទឹកដីអ៊ុយក្រែនហើយគឺប្រមាណម៉ោងតែប៉ុណ្ណោះបន្ទាប់ពីខិនសាជាប្រភេទមីស៊ីលលឿនជាងចំលែងរបស់រុស្ស៊ីធ្លាក់ចូលទៅទឹកដីអ៊ុយក្រែនក្នុងតំបន់ទ្រីខំជាលើកទី2ដែលលោកថារុស្ស៊ីបាញ់ខិនសានោះ បន្តិច20គ្រាប់នោះទីប៉ុន្តែសេចក្តីថ្លែងការណ៍របស់ក្រសួងកាពីជាតិប៉ូលឡូនដាក់ការព្រួយបារម្ភអំពីប្រសិទ្ធភាពនិងបច្ចេកទេសរបស់អ្នកប្រើប្រាស់ប្រព័ន្ធមីស៊ីលប៉ atri យូតនេះព្រោះថាអ្នកប្រើប្រាស់ប៉ atri យូតរបស់អាមេរិកនេះពង្វើរយៈពេលខ្លីពេកចំណែកអៃប៉ូលឡូនវិញលោកបញ្ជាក់ថាកំពុងតែពង្វើឲ្យអ្នកប្រើប្រាស់ មីស៊ីប៉ាត្រីយូតរបស់អាមេរិកនេះឲ្យស្ទອກជំនាញទៅប៉ូឡូសម្រាប់បញ្ជូនមីស៊ីប៉ាត្រីយូតនេះទៅអ៊ុយក្រែនសហព័ន្ធរុស្ស៊ីនិងរដ្ឋាភិបាលរបស់ទីក្រុងមូស្គូតែងតែព្រមានថាទូម្បីជាប៉ាត្រីយូតមាននៅលើទឹកដីអ៊ុយក្រែនហើយត្រូវអ៊ុយក្រែនប្រព្រឹត្តក្រោយក៏វាមិនអាច ទប់ស្កាត់បានចំពោះការវាយប្រហាររបស់មីស៊ីលរុស្ស៊ីនោះទីរុស្ស៊ីនឹងមានប្រសិទ្ធភាពក្នុងការប្រប្រាស់អាវុធរបស់ខ្លួនទោះជា Patriot ក៏ដោយនោះរុស្ស៊ីអះអាងថាមីស៊ីល Khinzha ដែលបឺនលឿនជាងសម្ដែង5ដងនេះมันអាច Patriot ចាប់បានឡើយហើយ confirm ថាឡើយបើ Patriot ចាប់បាន គឺរុស្ស៊ីបានបាញ់មីស៊ីលលបឿនលឿនជាសម្លេង10ដងទៀតចូលទៅទឹកដីអ៊ុយក្រែនគឺតែប្រមាណសិង្គមិនដល់វិធ្លាក់ដល់ទឹកដីអ៊ុយក្រែនជាបន្តគ្មានសញ្ញាណាមួយចាប់ក្របមីស៊ីលប្រភេទលឿនលឿនជាសម្លេងរបស់រុស្ស៊ីបានទីទីដែលវាអាចបាញ់លឿនជាសម្លេងដល់ទៅ10ដងណោះបន្តែវាក៏ថាត់ក្នុងប្រភេទ Kinzha ទី2ផងដែរក្នុងដំណាក់កាលចុងក្រោយនេះឃើញថារុស្ស៊ីទេ មានមីស៊ីលលឿនជាងសម្លេងមុនគេទាំងអស់គឺមុនជាងសាររដ្ឋអាមេរិកទៅទៀតក្រោយមកឃើញប្រទេសចិនមានក្របមីស៊ីលលឿនជាងសម្លេងនេះផងដែរដែលចម្លងរូបមន្តជើងពីរុស្ស៊ីតែចុងក្រោយនេះអាមេរិកទើបបានเรียกកម្មខា មានក្របិសិលឿនជាងសំឡេងនេះមានប្រព័ន្ធមីស៊ីលលឿនជាងសំឡេងនេះគឺមានគ្រាប់គ្រន់អស់ទៅហើយហើយសារឡបងជោគជ័យបានទាំងអស់ទូជាបញ្ចេញពីលើគោកបញ្ចេញពីនាលវៀចំបាំងឬបញ្ចេញពីយន្តហោះក៏ដោយនោះចេះសាឯកទេសសាងសង់ផ្ទះត្រជិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជិកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើប សូមតំណាក់តំណងតាមលេខ077 27 27 27 095 48កា8និង068 80កា9 ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិទ្យុទំនើបគន្លឹះพร้อมតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info